vị thí thơ chi cầm bốc bì lửa mộ cố bà bê tâm bài phạm phí thân ngay ai dục tập bà bà bàn. កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor នៅក្នុងវីដេអូនេះខ្ញុំនឹងបងប្អូនទៅដឹងពីវិធីសាស្ត្រនៅក្នុងការធ្វើអាជីកំពុះពីលមូកូដែលយើងចំណាយពេលខ្លីមែនតែនត្រឹមតែ7ថ្ងៃគឺបងប្អូនអាចយកជីកំពុះហ្នឹងទៅប្រើប្រាស់បានហើយមិនដូចពីមុនទេដែលយើងចង់បានជីកំពុះលមូកូយើងត្រូវប្រើពេលរាប់ខែទើបយើងអាចយកវាមកប្រើប្រាស់បានតែប្រសិនបងប្អូនចេះវិធីនេះគឺពេលខ្លីមែនតែនខុសគ្នាច្រើនថាយើងធ្វើភ្លាមគឺអាចយកទៅប្រើបានភ្លាមដែលចំណាយពេលខុសគ្នារហូតដល់3ដងពីការធ្វើតាមបែបបុរាណពីមុនចាចំពោះការធ្វើជីកំប៉ុស្តពីលាមកគោនេះគឺបងប្អូនត្រូវការវត្ថុធាតុដើមត្រឹមតែ3ទៅ4មុខទេគឺបងប្អូនអាចធ្វើបានទី1គឺបងប្អូនត្រូវតែមានលាមកគោ1ភាគអង្ការ1ភាគ1ភាគហ្នឹងមានន័យថាបងប្អូនអាចដាក់10ទៅ20គីឡូប៉ុន្តែបងប្អូនអាចដាក់ស្មើគ្នាមានន័យថាចំនួនលាមកគោប៉ុន្មានចំនួនកាមក៏ប៉ុណ្ណឹងហើយអ្វីដែលពិសេសគឺបងប្អូនត្រូវតែមានកន្ទក់ល្អអាចថាជាកន្ទក់ម៉ត់កន្ទក់លេខ1ហ្នឹងចំនួនប្រហែលជា3គីឡូក្រាមបន្ទាប់មកបងប្អូនត្រូវតែមានអតិសកម្មប្រាណដែលផលិតពីទឹកក៏ដែលយើងបានដាក់ផ្អាប់វាចំនួន7ថ្ងៃដូចគ្នាហើយបងប្អូនអាចរៀនលាយអតិសកម្មប្រាណឆ្នៃពីទឹកអង្ករទៅខ្ញុំធ្លាប់ធ្វើនៅវីដេអូមុនហើយបងប្អូនទាំងចាស់អាចទៅមើលវីដេអូចាស់ៗរបស់ខ្ញុំបានអញ្ចឹងបងប្អូនត្រូវតែមានអតិសកម្មប្រាណហ្នឹងតាមពិតទៅយើងមិនចាំដាក់អតិសកម្មប្រាណហ្នឹងក៏បានដែរគ្រាន់តែថាប៉ះសិនបើយើងដាក់ទៅអតិសកម្មប្រាណហ្នឹងនឹងមានជាកាតាលីករដែលជួយជំរុញទឹកកាច់ឲ្យជីកំប៉ុស្តលាមកគោរបស់យើងហ្នឹងវាឆាប់កាច់ល្អហើយវាឆាប់សុះគ្នាអញ្ចឹងមានន័យថាយើងចំណាយពេលខ្លីគឺអាចប្រាហើយចំពោះអតិសកម្មប្រាណទឹកអង្គរនេះខាងកសិករដែលគាត់កំពុងតែធ្វើរបៀបជូនយើងហ្នឹងគឺគាត់ប្រាប់ថាគួរតែប្រើពេលចន្លោះពី7ថ្ងៃឡើងទៅសម្យកមកប្រើទៅវាល្អហើយវាជួយឲ្យជីលាមកគោរបស់យើងហ្នឹងគឺប្រើប្រាស់កាន់តែមានប្រសិទ្ធភាពហើយនៅពេលដែលបងប្អូនលាយធាតុដើមទាំងអស់ចូលគ្នាឲ្យសព្វហើយគេលើកទៅចិត្តឲ្យយើងប្រើប្រាស់ទឹកចំនួនកម្រិតណាមួយដែលយើងគិតថាសម្ណើមវាប្រហែលចន្លោះពី50ទៅ60ភាគរយបានហើយមានន័យថាវាមិនសើមពេកហើយវាក៏មិនស្ងួតពេកដែរហើយបន្ទាប់ពីបងប្អូនដាក់លាយទឹកអតិសកម្មប្រាណជាមួយនឹងទឹកធម្មតាជាមួយនឹងលីមូកូជាមួយនឹងកាមហើយជាមួយនឹងកន្ទក់បងប្អូនត្រូវតែកូរវាឬក៏ច្បល់វាឲ្យសព្វដូចបងប្អូនបានឃើញនៅក្នុងវីដេអូនឹងចឹងគឺលាយចូលគ្នាឲ្យសព្វឲ្យសុះល្អហើយបានយើងយកវាទៅដាក់ផ្អាប់ទុកហើយទៅតែប្រកាសថាលបាយរបស់យើងទាំង3ប្រភេទធំធំមានដូចជាលីមូកូមាននឹងកាមហើយនឹងកន្ទក់នឹងត្រូវតែលាយចូលគ្នាឲ្យស្មើសាច់បន្ទាប់មកបងប្អូនដាក់នៅក្នុងកធុងក្បាននៅក្នុងកន្លែងណាដែលយើងគិតថាយើងអាចមានគម្របគ្របពីលើឲ្យជិតហើយយើងអាចផ្អាប់ទុកវាបានអញ្ចឹងប្រសិនបើបងប្អូនមានកធុងដែលមានគ្របនឹងកាន់តែល្អតែប្រសិនបងប្អូនមានតែបងប្អូនអាចប្រើជាប្រភេទកធុងដែលយើងប្រើប្រាស់ដើម្បីបោកខោអាវនឹងក៏បានដែរប៉ុន្តែយើងត្រូវតែប្រកាសថាបន្ទាប់ពីយើងលាយហើយយើងត្រូវតែគ្របជាមួយនឹងក្រុងខ្ញុំជឿថានៅផ្ទះបងប្អូនមួយណាក៏មានដែរបន្ទាប់មកទៀតយើងអាចប្រើប្រាស់កស៊ូដើម្បីធ្វើការគ្របពីលើហើយសង្កត់វាទៅហើយយើងផ្អាប់ទុករយៈពេល7ថ្ងៃយើងទៅមើលទៅយើងឃើញថាជីកំប៉ុស្តឬមកគោរបស់យើងហ្នឹងគឺវាចាប់ផ្ដើមឡើងអសសហ្នឹងគឺជាប្រភេទមេដែលគេហៅថាតេសកម5ហ្នឹងឯងបងប្អូនវាចាប់ផ្ដើមបំបែកចេញឡើងមកអញ្ចឹងមានថាជីកំប៉ុស្តឬមកគោរបស់យើងគឺយើងធ្វើបានជោគជ័យ 100% ហើយគឺយើងអាចយកទៅប្រើប្រាស់បានហើយនៅក្នុងការប្រើប្រាស់គឺជីលាមកគោនេះគឺវាមានរបៀបនៃការប្រើប្រាស់មកវាបងប្អូនរបៀបនៃការប្រើប្រាស់ហ្នឹងប្រសិនបើបងប្អូនយកទៅប្រើប្រាស់ឧទាហរណ៍ថាបងប្អូនយកទៅដាក់នៅក្នុងបន្លែនៅក្នុងចំការបន្លែចំការផ្កាឬក៏ឈើលំអផ្សេងផ្សេងគឺគេឲ្យយើងប្រើប្រាស់100គីឡូនៅក្នុងដីមួយរៃដីមួយរៃគឺ40ម៉ែត្រ4ជ្រុងបងប្អូនហើយប្រសិនបើបងប្អូនចង់ដាក់នៅក្នុងឈើហូបផ្លែគឺបងប្អូនត្រូវតែដាក់នៅចន្លោះជួរដាំរបស់វាមានន័យថាយើងមានតែគោលេឧទាហរណ៍ដូចដាំស្វាយអញ្ចឹងយើងត្រូវតែដាក់នៅចន្លោះកណ្ដាលនៃជួររបស់វាហើយយើងគួរដាក់វាគឺនៅពេលដែលវាមានអាយុចន្លោះពី3ឆ្នាំឡើងទៅដើម្បីឲ្យវាល្អហើយមួយវិញទៀតចំពោះដាំឈើដែលយើងដាំដើម្បីយកដើមគឺគេឲ្យយើងយកវាទៅដាក់នៅក្នុងពេលដែលយើងរៀបចំលំដៅដាំតម្រូវហើយការ
ra pra nơi đầy dương trong đặt nơi khăn ông đầy xài cứ dương trở rùa phía nơi lượt đầy xài nơi khăn ông ạ trả bí tờ bốn táo nơi khăn ông đầy mà rải bí chế tích mà rải nơi cứ xài sắp mạch bốn trùng hay cái áo dương nghiệp trong đặt chua cho mùi đầy tầm đồ nằm bay ở chua cho mùi tầm đồn đấy thông hỏi tình hóa sẵn dưỡng nâng tựa bán phá lọ chà tầm mấy hát cứ chia đặc biệt nơi khăn ông ca phá lật chi gồm bốc bì lìm gô đài bà bê khlấy hay nơi việc bà bà mà chân ngủ đài chào cô ត្រូវវិទ្យាអតិថិជនពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជាសូមចុច Subscribe ដើម្បីទទួលបានកម្មវិធីអាជីវកម្មថ្មីៗមុនគេអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា